បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកមើល resort មួយកន្លែងនៅទីរួមខេត្តកោះកុងសែមបលយើងហ្នឹងណាបងប្អូនហើយផ្លូវចូលចូលតែបន្តិចទេប៉ុន្តែមកដល់ខាងក្រោយនេះធម្មជាតិពណ៌ខៀវងងឹតហ្មងណាហើយឥឡូវហ្នឹងដោយសារតែមានភ្លៀងធ្លាក់តិចតិចហើយបងប្អូនមើលខាងជើងភ្នំនោះមានអាប់មានអីដូចនៅលើភ្នំបូកគោអញ្ចឹង អារម្មណ៍ស្រស់ស្រាយហ្មងមកដល់ខាងក្រោយនេះខាងក្រៅដូចមិនសូវហ្មងទេតែមកដល់ខាងក្រោយនេះមានមានស្ទឹងមានភ្នំហើយគេរៀបកន្លែងឲ្យយើងញ៉ាំបាយញ៉ាំអីនៅខាងក្រោយនឹងជាប់ទឹកជាប់អីផងទៅធ្វើឲ្យអារម្មណ៍យើងរឹតតែស្រស់ស្រាយមកអង្គុយនៅជាប់មាត់ទឹកចឹងដូចមានអារម្មណ៍ថាការងារអ្វីអ្វីក៏ដោយគឺត្រូវតម្លាក់វាចោលទាំងអស់មកបដោតអារម្មណ៍ស្ដាប់តែសលេងទឹកភ្លៀងស្ដាប់សលេងទឹកហូរ ស្អាតមែនតើហើយក្លិនក៏ដកដង្ហើមមកដូចមានអារម្មណ៍ថារៀងធូរដង្ហើមយើងដកចេញចូលគឺធូរស្រស់ស្រាយបានល្អចាំមើលតិចទៀតខ្ញុំទៅថតដល់កន្លែងខាងក្នុងជូនបងប្អូនទាំងអស់គ្នាទស្សនា។